ចាហ្នឹងឯងសុំសំណួរមួយសិនពីខាងបងដែលគាត់តាក់ទងមកសុំសួរឲ្យប្រិមិត្តយើងជួយឲ្យបងជួយដោះស្រាយតិចព្រោះគាត់ឥឡូវនេះគឺគាត់ពិបាកចិត្តតែគាត់ប្រាប់ថាគាត់ខាងប្រុសហើយគាត់ទីបការជាមួយនឹងប្រពន្ធរបស់គាត់បានរយៈពេល6ខែចាបើកាត់ការមកហ្នឹងគឺ6ខែហើយគាត់ថាពេលដែលការហើយគឺគាត់មកហួរនៅផ្ទះខាងប្រពន្ធគាត់អីចឹងណាចាហើយគាត់ថារបៀបគាត់ស្រឡាញ់ប្រពន្ធគាត់អីចឹងណាប៉ុន្តែឥឡូវហ្នឹងគឺគាត់មានកូនចិត្តតែស្រឡាញ់បានការហើយហ្នឹងហើយឥឡូវហ្នឹងគឺគាត់មានកូនចិត្តមួយទៀតទៅស្រឡាញ់មីងអើចាមីងបងប្រពន្ធគាត់ហ្នឹងណាចាព្រោះដោយសារតែក្នុងផ្ទះហ្នឹងគឺនៅរួមគ្នាមានម៉ាក់គាត់មានមីងមានប្អូនមានអីអីចឹងចាហើយគាត់ថាមីងតែមីងហ្នឹងគឺរបៀបរៀងអាយុ30ជាងតែរបៀបស្អាតអីចឹងចាហើយគាត់ចាំឲ្យស្រឡាញ់ភាពស្អាតរបស់គាត់គាត់ថាអញ្ចឹងអត់ដឹងថាមិនជេគាត់ហាមអារម្មណ៍ខ្លួនឯងហ្នឹងក៏អត់បានដែររបៀបឃើញហើយវាចេះតែមានអារម្មណ៍ស្រឡាញ់ប្រចាំណេះអញ្ចឹងឃើញគេទៅនិយាយមួយប្រផ្សេងហ្នឹងគឺប្រចាំគឺអីអញ្ចឹងហើយប្រពន្ធគាត់អត់ដឹងហ្នឹងឯងទៅរួចចាហើយគាត់ចាញ់តែចេះគាត់ចង់សួរថាតើគាត់គួរមានវិធីអីដើម្បីបញ្ឈប់អារម្មណ៍ទាំងអស់ហ្នឹងព្រោះគាត់ថាឥឡូវហ្នឹងគឺគាត់ចាប់ផ្ដើមមានអារម្មណ៍ហ្នឹងប្រហែលជា2ខែចាដែលមានអារម្មណ៍តែស្រឡាញ់មីងមកខាងប្រពន្ធគាត់អញ្ចឹងណាមីងមកឯងគេធ្វើទាំងវើដាក់អីមកឯងដាក់អីមកឯងមកមិនបាយដល់ថ្នាក់ហ្នឹងពេលធម្មតាតែគាត់ថាគាត់ឃើញវាចេះតែមានអារម្មណ៍ថាចង់បានចង់អីអញ្ចឹងវាគ្មានទេអញ្ចឹងបាយមិនបាច់សួរតាគួរធ្វើណាសំខាន់បាយហាមចិត្តខ្លួនឯងបានអត់បើវិធីសាស្ត្របើសិនគេសេងអាកឡោថាអ្នកមីងនឹងគាត់ចិញ្ចែងមកដល់អញ្ចឹងណាហាមចិត្តអត់បានទេពេលខ្លះសឹងចង់ចាប់មីងនឹងទៀតបើមិនអីចឹងទៅប៉ែតបងឯងទៅប៉ែតរស៊ីបន្តតែហ្មងតើនេះខ្ញុំហៅបាយមានអាចមានបញ្ហាផ្លូវចិត្តដែរចាកឡោថានេះមនុស្សប្រុសដែរគេនិយាយថាប្រិមិត្តមនុស្សប្រុសពេលខ្លះអ្នកខ្លះវាដូចទៅជាបាយស្លុយអត់យល់គ្នាអត់ខ្វល់ថាកិត្តិយសឬក៏អ្នកនឹងត្រូវមកជាមួយគាត់ក៏អត់ដឹងទេសំខាន់បើសិនជាមកខាងទៀតរៀងឲ្យដែរអានឹងគាត់អាចទៅអើអានឹងវាឃើញថាវាមានភាកច្រើនតែអានេះមិញគេធម្មតាសោះហើយឯងទៅអីទៅមានអារម្មណ៍លើគេហើយទៅចង់ចាប់គេអត់ទេខ្ញុំថាមកឯងមិនធម្មតាទេអាចចង់បញ្ហារោគចិត្តផងទៅដឹងចាអានេះបើសិនជាមកឯងអឺជាធម្មតាមនុស្សប្រុសពេលដែលគេមកអញ្ចឹងដែរគាត់ទំសូវជាប់អានេះយើងអាចនិយាយបានថាអឺឲ្យគាត់ព្យាយាមហាមចិត្តធ្វើចិត្តឲ្យធ្ងន់បន្តិចទី1ទី2បើសិនជាអាចគួរតែនិយាយរឿងហ្នឹងប្រាប់ប្រពន្ធឲ្យសុំផ្លាស់ប្ដូរកន្លែងរស់នៅមួយរយៈសិនទៅចាទៅនៅកន្លែងចិត្តការងារឬក៏ជួផ្ទះនៅខាងក្រៅជាមួយប៉ុនមួយរយៈអីចឹងអានេះបើសិនជាមិញហ្នឹងគេអ្នកបោះផ្លូវឲ្យគាត់ដែរតែអានេះបើសិនគាត់តែឯងអញ្ចឹងខ្ញុំវានៅតែអត់អស់ចិត្តចាព្រោះថាបើសិនជាអើវាមានទៅមានមកចេះតែអញ្ចឹងអានេះគាត់តែឯងទៅមានអារម្មណ៍ដល់ថ្នាក់ទុកមិនជាប់ទៅចង់មានអីអីជាមួយគេអីចឹងណាចាអានេះខ្ញុំគិតថាវាបែបជាមិនធម្មតាព្រោះមិននិយាយទៅតលអត់ដឹងថាគួរនិយាយយ៉ាងម៉េចដែរតែដូចនិយាយមុននឹងអញ្ចឹងបើសិនជាវាទៅទាំងសងខាងហើយខាងនោះមើលទៅដូចធំបោះផ្លូវឲ្យស្ពានដែរអាហ្នឹងគួរតែប្រាប់ប្រពន្ធដើម្បីបដូរកន្លែងរស់នៅមួយរយៈសិនទៅតែអានេះគេមិនដឹងខ្លួនផងហើយលេងទៅតឯងហើយសោះចេះតែសម័យសម័យចេញមកគេទៅសោះនៅមួយជប៉ុនប្រពន្ធសម័យសម័យចេញមិញហ្នឹងក៏មិនដឹងចាចានេះឥឡូវសូមអានខមមិនប្រិមិត្តរបស់យើងបន្តិចមកចាពីបងអ្នករៀនស្ដាយថាលើអារម្មណ៍ឈួតមែនហើយបងបូត្រាខេមរៀអារសុស្ដីបងបងពីបងកំវពពោះប្រពន្ធយើងទៅតែ2នាក់ចាចាទៅនៅតែ2នាក់ចាអត់ទេចាហ្នឹងចេះវាអាហ្នឹងវាអារម្មណ៍គាត់កើតឡើងតែខ្លួនឯងគឺគាត់ទៅដល់ណាតែវាអាចកាត់បន្ថយបានដែរចាតែបើសិនជាវាទៅមកអាហ្នឹងក៏លោកយើងទៅឆ្ងាយទៅវាដាច់បាត់អីចឹងទៅតែអានេះសំខាន់ឯគាត់លាក់ទៅមានអារម្មណ៍អញ្ចឹងជាមួយគេទៅបីដោផ្ទះហើយសុយមិញហើយម្ដាយក្មេងនោះឆ្ងល់គាត់ទៀតចាព្រោះគេអត់ដឹងស្អីផងគេធម្មតាហើយគាត់លេងទៅតែគាត់បែបអញ្ចឹងអើយចាឥឡូវបើសិនជាអាចអញ្ចឹងណាបងបាញ់ត្រូវគិតថារឿងហ្នឹងរឿងមនុស្សដែលប្រកដីគេអត់ប្រព្រឹត្តរឿងអញ្ចឹងទេមនុស្សដែលគេមិនឈួតនឹងកាមតណ្ហាគេអត់យករឿងអញ្ចឹងមកដាក់មុខគេម៉េចឯងនេះមិនស្រឡាញ់ធម្មតាយូរយូរទៅតែមានអារម្មណ៍ជាមួយមិញតុបស្ទើរតែមិនជាប់ឯងចិត្តតែនិយាយអញ្ចឹងចាញ់មកដែរបងបាញ់បើគិតថាតុបអារម្មណ៍មិនជាប់ឥឡូវសួរថាតើខ្ញុំកំពុងតែនៅចំណុចហ្នឹងខ្ញុំឈួតឬខ្ញុំជា
សំតោះណាប្រិមិត្តបើយើងនិយាយអាគ្រាន់ស្ដាប់ទៅហើយសួរខ្លួនឯងទៅខ្ញុំឈួតឬក៏ខ្ញុំជាបើខ្ញុំជាខ្ញុំអត់ធ្វើរឿងអញ្ចឹងទេតែបើដឹងថាខ្លួនឯងអូមិនសូវជាប្រកក្តីដែរប្រញាប់ទៅប៉ែតបន្តទៅហើយប្រាប់ប្រពន្ធឲ្យដឹងរឿងនឹងផងចាមិនមិនក្លោបានប្រពន្ធជួយហាមជួយខាត់អីអញ្ចឹងណាប្រិមិត្តនេះយោបល់បើមនុស្សនិយាយទៅខ្ញុំរឿងតល់ដែរអត់ដឹងថាគួរថាមិនទេដល់ពេលអញ្ចឹងណាចានេះសុំខមមិនពីខាងប្រិមិត្តបើយើងបងពីឈ្មោះអាចារ្យធំគាត់ថាមានអារម្មណ៍ថាមនុស្សប្រុសយូរយូរទៅចេះតែផ្ដេសផ្ដាស់ហើយថ្ងៃមុនកូនប្រសាស្រឡាញ់ម៉ែក្មេកឥឡូវកូនប្រសាស្រឡាញ់មីងវិញម្ដងយូរយូរទៅពិភពលោកចង់កលាប់ចាក់ហើយបើយ៉ាងយ៉ាងហ្នឹងតែមិនដឹងយ៉ាងម៉េចដែរបងដូចនិយាយចឹងបើមនុស្សប្រុសក្តីធម្មតាហើយមិនឈួតជាមួយនឹងអាកាមតនហានឹងវាអត់អាចគិតអញ្ចឹងចេញទេចាឲ្យពីខាងបងឈ្មោះថាខួចនាងសាលីណាអាមួយហ្នឹងហើយមើលទៅប្រហែលថ្ងៃមុនដេកអោបម៉ែក្មេកថ្ងៃមុនអូខ្ញុំដឹងថានឹងរីកមែនទេខ្ញុំមិនដឹងទេចាប្រិមិត្តបងយើងក៏បែបថាទៅប៉ារីសទៅបងនៅរៀន style Tyler ណាចាហ្នឹងហើយដូចនិយាយចឹងបើសិនជាម៉ែឯងហាមខ្លួនឯងអត់ជាប់ហើយម៉ែឯងកំពុងស្ដាប់ដែរត្រូវសួរខ្លួនឯងថាខ្ញុំឈួតឬខ្ញុំជាចាតែបើសិនជាខ្លួនឯងជាត្រូវនិយាយថាបើខ្ញុំជាខ្ញុំមិនអាចទៅប្រព្រឹត្តរឿងនឹងបានទេតែបើសិនជាដឹងថាខ្លួនឯងមិនសូវប្រកក្តីដែរប្រញាប់ទៅប៉ែតបងណាប្រញាប់ទៅប៉ែតជាបន្តចាអរគុណតាសុំសនុបន្តមានការចូលរួមមានការចូលរួមចាពីប្រិមិត្តឯងក៏ចូលរួមមែនគឺគាត់បាននិយាយថាមនុស្សអញ្ចឹងពេលដែលឥឡូវស្រឡាញ់មានខ្លួនឯងបើសិនជាដូរកន្លែងអាចនឹងទៅស្រឡាញ់អ្នកផ្សេងទៀតចាំថាមកពីគាត់ស្រឡាញ់ភាពស្អាតគេហ្នឹងចាដូរទៅ100កន្លែងទៅគាត់ទៅដើរស្រឡាញ់អញ្ចឹងគេចេះបញ្ជាក់ថាខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំហើយឯងខំថាបើមិនស្រឡាញ់មិនឈានដល់ចំណុចៀបការជាមួយគ្នាចានេះស្រឡាញ់គ្រប់តែគ្នាតែមួងចាតោះចាសុំសំណួរមួយបងពីបងកាភៀកាភីមកាហ្នឹងឯងតើអានឈ្មោះគេខុសគាត់ថាបើយើងនៅនឹកសង្សារយើងដែលបែកគ្នាបានមួយខែហើយតែនៅនឹកគេធ្វើមិនអាចបំភ្លេចគេបានបើក្តីស្រឡាញ់ខ្ញុំនៅតែមានចំពោះគេគេថាគុំរំខានគេទៀតអីធ្វើមិនទៅបងចាធ្វើមិនបើគេថាកុំអស់រំខានមានដល់ចេញចានេះចម្លើយខ្លីៗអត់ទេនិយាយមែនតើចាសំខាន់ពេលខ្លះចង់និយាយថាអញ្ចឹងប្រិមិត្តរបៀបនៃការតំណាក់តំណងស្នេហាបែបមនុស្ស2នាក់តាល់តែមនុស្ស2នាក់ហ្នឹងឲ្យតម្លៃគ្នាទៅវិញទៅមកមនុស្ស2នាក់ហ្នឹងគាត់ចេះយោគយល់គ្នាបានស្នេហារបស់គាត់ហ្នឹងវាមានន័យវាមានសុភមង្គលអ្នកដតីមើលមកក៏ឃើញល្អដែរហ្នឹងបើសិនជាយើង2នាក់ចាប់ដៃគ្នាយើងចេះឲ្យតម្លៃគ្នាហើយដូចជាក់ស្ដែងនៅក្នុងរឿងនេះមនុស្សអត់ដឹងថាពេលដែលបាយបាយគ្នាហ្នឹងវាមានបញ្ហាអីបាយធ្វើរឿងច្រាំដែរដាក់គាត់ច្រើនពេកឬក៏គាត់មានអ្នកថ្មីអត់ដឹងទេតែបើគេដល់ថ្នាក់ប្រើពាក្យថាអ្នកខ្លះដល់ថ្នាក់ពាក្យអាពាក្យមឹងអីក៏មានដែរពេលដែលគេធន់យើងខ្លាំងហើយយើងគឺជាមនុស្សយើងដឹងតែយើងស្រឡាញ់គេតែពេលខ្លះអាស្រឡាញ់ហ្នឹងវាទាញឲ្យយើងទៅវាទាញយើងឲ្យវាធ្លាក់ទៅអាភាពមិនថ្លៃថ្នូរចាមិននិយាយថាថោកអីមិនទេដល់ពេលយើងអាការស្រឡាញ់ហ្នឹងវាមកបាំងអញ្ចឹងបាត់យើងគិតថាយើងស្រឡាញ់ទោះបីគេជេរគេប្រចាំមិនក៏មិនទៅវាធ្វើឲ្យយើងហ្នឹងវាអត់ស្រីថ្លៃវិញចាអញ្ចឹងនៅក្នុងរឿងនេះដូចនិយាយអញ្ចឹងខ្ញុំមិនដឹងថាលក្ខខណ្ឌពេលដែលម៉ៃបាយគ្នាហ្នឹងវាមិនខ្ញុំមិនដឹងទេតែឥឡូវសំខាន់បើបាយគ្នាមួយខែជាងឯហ្នឹងហើយខាងស្រីដល់ថ្នាក់គេប្រើពាក្យថាឈប់រំខានគេហើយយើងនៅតែបន្តការរំខានដល់គេដល់ណាទៀតយើងជាមនុស្សយើងមានដៃមានជើងមានមុខមានមាត់ចេះអានអសចេះអសសចេះរកការងារបានធ្វើហេតុអីក៏ចង់ទៅធ្វើជាមេរោគសម្រាប់គេចាបើសិនជាស្រឡាញ់គេមែនតើមើលទៅខាងស្រីហ្នឹងគាត់ក៏មិនទាន់មានអ្នកណាដែរយើងត្រូវរកដើមហេតុសិនថាដំបងឡាយហ្នឹងបាយគ្នាដោយសារហេតុផលអីចាបើហេតុផលដែលម្អែងធ្វើឲ្យគាត់ខូចចិត្តម្ដងហើយម្ដងទៀតគួរតែមកកែខ្លួនឲ្យវាបានល្អវិញទៅចាតែយកចិត្តយកអីគេបែបវិញអីចឹងទៅរកការងារណាមួយធ្វើឲ្យវាមានប្រាក់ចំណូលត្រឹមត្រូវអីចឹងទៅហើយស្រឡាញ់គេហ្នឹងកុំប្រដាតប្រដៅយូរពេកឲ្យបែបអញ្ចឹងទៅតែនិយាយចឹងយើងក៏ដឹងថាគាត់បាយគ្នាដោយសារមូលហេតុអីណាហើយមនុស្សដែលបាយគ្នាហើយជាចេះថាអូវាមិនបាយភ្លាមទៅបាត់នឹកភ្លាមទេមនុស្សវាធ្លាប់មានអនុស្សាវរីយ៍វាមានល្អមានអាក្រក់មួយគ្នាវាប្រកបជាការចងចាំហើយតែក្នុងម្លងពេលដែលបាយគ្នាឬក៏យើងចង់បំភ្លេចអ្នកណាម្នាក់យើងក៏ប្រាប់ខ្លួនឯងថាត្រូវតែភ្លេចចាពាក្យត្រូវតែភ្លេចហ្នឹងគឺវាដូចប្រច្រាស់មកអញ្ចឹងណាប្រិមិត្តរបស់យើងយើងតែងថាខ្ញុំត្រូវតែភ្លេចម្នាក់ហ្នឹងយើងត្រូវតែភ្លេចម្នាក់ហ្នឹងមាត់យើងនិយាយអញ្ចឹងតែខួរក្បាលរបស់យើងហ្នឹងគឺដូចតែកាន់តែហៅគេឲ្យមកចូលសន្ធិដ្ឋមកយើងអញ្ចឹងពេលដែលយើងកាន់តែនិយាយគឺខួរក្បាលរបស់យើងកាន់តែហៅចូលមកអញ្ចឹងបើសិនជាចង់ភ្លេចអ្នកណាម្នាក់បើសិនជានឹក
ឃើញអឺនឹកឃើញដល់អនុសាវរីយ៍នឹកឃើញដល់កន្លែងហ្នឹងក៏ញញឹមទៅក៏មានក្តីសុខទៅចាធ្វើការងារទៅអីទៅយើងកុំទៅបដាច់បដោយរបស់យើងនៅតាមកន្លែងហ្នឹងហើយជាពិសេសពេលដែលយើងធ្វើឲ្យខ្លួនឯងទំនេរច្រើនពេកតែទំនេរច្រើនពេកក៏វានឹកឃើញអញ្ចឹងដែរអញ្ចឹងរកការងារធ្វើបើសិននៅក្នុងម្លងពេលធ្វើការត្រូវបំពេញការងាររបស់យើងឲ្យវាបានល្អគ្រប់ទូនទីរបស់យើងអញ្ចឹងទៅតែបើសិនថ្ងៃណាមួយយើងនឹកឃើញគាត់អស់ឲ្យក៏នឹកឃើញទៅចាំបាច់ព្យាយាមភ្លេចធ្វើអីចាយូយូទៅវាគង់តែទៅអូតូហើយចានេះសម្រាប់វិធីសាស្ត្រដែលយើងចង់បំភ្លេចគេនេះសម្រាប់ខ្ញុំខ្ញុំអាចធ្វើអញ្ចឹងបានណាដូចនិយាយអញ្ចឹងកាលណាតែមាត់យើងខំប្រឹងនិយាយខួរក្បាលរបស់យើងគឺវាកាន់តែទាញមកថាឲ្យយើងបែបចងចាំអីចឹងទៅចាតើអញខមមិនប្រិមិត្តរបស់យើងមកអូនពីខាងបងស្រីនេះចាំតិចវា slow តិចហ្នឹងចាហ្នឹងហើយឥឡូវសុំពីបងណារីងស្ដាយថៃឡាវគាត់ថាស្រឡាញ់គេលះបងបងមនុស្សដែលយើងស្រឡាញ់គេមានក្តីសុខតាមនឹងទៅឲ្យគេលះបងទៅចាហើយពីបងហែងអសុខខំក្មួយចាក់បេះដូងមនុស្សប្រុសអកតេចិត្តដេរីឆានចាហើយពីបងសារីននេះមកពីភាពងប់ងល់ពេកហ្នឹងហើយពីខាងបងហែងមិញបាញ់កូនគេអាយុ13ឆ្នាំតែកូនចិនណាគាត់ថាគាត់អាយុ19ឆ្នាំហើយគាត់លួចស្រឡាញ់គេតាមម្នាក់ឯងនេះរយៈពេល2ឆ្នាំហើយតែគាត់គួរធ្វើមិនខ្មិចបើគាត់ស្រឡាញ់គេតែម្នាក់ឯងមានស្នេហាតាំង17ឆ្នាំហើយឯងស្រឡាញ់គេ2ឆ្នាំនិយាយទៅស្រឡាញ់តាំងខាងស្រីនឹង16ឆ្នាំទៅមិនទៅចាឥឡូវបើស្រឡាញ់គេតែសារភាពស្អីទៅអូនឯង19ឆ្នាំអត់13ឆ្នាំទេប្រយ័ត្នតែខាងស្រីនឹងបើខាងស្រីគេចេះទប់ចំហគេថាស្នេហាអាចធ្វើឲ្យការសិក្សារបស់យើងនឹងវា down ធ្លាក់ដល់បាត់ក៏អាចថាបានដែរចាហ្នឹងហើយស្នេហាមួយទៀតហ្នឹងបើសិនជាស្នេហាប៉ះអ្នករៀនដូចគ្នាណូមិនទុបីមិនបានដល់កពូលក៏ប៉ុន្តែវាជាសិស្សល្អក៏ជាសិស្សប៉ាកាយដែរចាអញ្ចឹងបើសិនស្រឡាញ់គេអូនឯងបន្តការស្រឡាញ់ទៀតទៅបើសិនជាអូនឯងស្រឡាញ់គេហើយអូនឯងអារម្មណ៍ល្អស្រឡាញ់ទៀតទៅគាំទ្រឲ្យស្រឡាញ់តែគាំទៅសារភាពគាំទៅធ្វើឲ្យបែបប្រញេរញ៉ៃបែបមិនសមរម្យដែរគេមើលទៅវាថាវាខុសណាចាដូចគេនិយាយអញ្ចឹងថាលួចស្រឡាញ់គេ2ឆ្នាំហើយខ្ញុំស្រឡាញ់ខ្ញុំមានក្តីសុខតែខ្ញុំខុសអត់ខុសទេព្រោះយើងអត់ទៅបំពេញក្តីសុខរបស់អ្នកដទៃនៅក្នុងរឿងនេះដូចគ្នាបើសិនជាអូនឯងស្រឡាញ់គាត់មកបន្តការស្រឡាញ់ទៀតទៅតែត្រូវពង្រឹងសមត្ថភាពខ្លួនឯងចាប់ពីពេលហ្នឹងតទៅចាធ្វើខ្លួនឯងឲ្យបរោះគុំធ្វើជាបរោះព្រៀនអីចឹងណាធ្វើខ្លួនជាមនុស្សប្រុសស្ដែងឲ្យគេដឹង1 2អីចឹងទៅរកការងារណាធ្វើឲ្យវាមានអត់ប្រកាសខ្លួនឯងចឹងទៅបើថាកំពុងតែរៀនឲ្យវាច្បាស់ថារៀនអីចឹងទៅបើសិននៅផ្ទះចិត្តគ្នាយើងអាចនឹងឃើញគ្នាដែរអូមុនក្រោយខ្ញុំជឿថាខាងស្រីនឹងមិនដឹងឯងក៏លោថាឥឡូវគាត់នៅក្មេងពេកគាត់មិនទាន់ដឹងបន្តការស្រឡាញ់3ឆ្នាំទៀតមើលចាស់គាត់ឡើង8 19 10ឯងមិនដែរគាត់មិនដឹងចាស់តែក៏ថាបើថាសួរសារភាពអត់ខ្ញុំនៅឲ្យគាត់ត្រួយសារភាពសោះព្រោះខាងស្រីគេក្មេងហើយយើងក៏នៅក្មេងនៅតែ7 10ហ្នឹងម៉ែយូរ13ខ្ញុំស្រួលអត់ដឹងហងចាអត់តែតែក្មេងឥឡូវកុំថាអូនចាມັນបានទេចាអូជាងឯងក្បែរ30នេះទៀតចាក្មេងឥឡូវគាត់ថាມັນបានតែម្ដងមើលអំពុមីងបើយើងគាត់ប្រកាសបាត់កូនមើលភ្នាក់ច្រើនមានដែរអាយុច្រើនមកពេលនេះ13 14 15 16ហើយសួរតទៅណាលេងទូរស័ព្ទស្ដីឲ្យតិចតួចតតាមសង្សារវាបាត់អីចឹងណាចានឹងមានច្រើនតែគាត់ថាឥឡូវអញ្ចេះអូនឯងស្រឡាញ់គេណាអូនឯងចង់សារភាពមកសួរថារងថ្ងៃមានអីក្នុងដៃមានអីនៅចាំកូនគេຮູ້នៅទោះបីចាំក៏មិនតែគ្រប់តរឲ្យស្រឡាញ់គ្នាក្នុងម្លងពេលឥឡូវដែរហើយយើងមើលទៅកូនគេហ្នឹងគេរបៀបម៉េចគេអ្នករស់ស៊ីគេអ្នករៀនសូត្រឬក៏អ្នកឆាល់ដែរហ្នឹងអូខេពិចារណាតតាមហ្នឹងទៅតែបើស្រឡាញ់2ឆ្នាំនេះឲ្យមកវាមានក្តីសុខបន្តការស្រឡាញ់ទៀតទៅតែប្រយ័ត្នតែគេមិនអារម្មណ៍សូវល្អមួយយើងដែរសារភាពឲ្យបាត់បង់ទាំងមិត្តភាពបាត់បង់ទាំងស្នេហាអញ្ចឹងបើសិនគេអាចនេះអារម្មណ៍ខ្ញុំហ្នឹងបន្តអារម្មណ៍យើងទៀតទៅតែកុំទៅប៉ះពាល់គេតែប៉ុណ្្នឹងឯងចាចាសុំខមមិនពីបងវិសាក៏ថាអាក្អូនអើយខំរៀនធ្វើការសន្សំលុយមិនខ្វះទេចាហ្នឹងហើយពីបងមិនលេងអូមអាចហានទេចាពីបងអសារីនក៏អាយុ32ហើយគាត់ជាកូនប្រុសអ្នកមានតែប៉ោឡាយច្រឹកក្មេងគួរស្រឡាញ់អត់បងចាគាត់សួរគាត់ថាគាត់នេះមានអាយុ32ហើយហើយជាកូនប្រុសអ្នកមានតែច្រឹកលឺថាច្រឹកកូនក្មេងចាគួរឲ្យស្រឡាញ់អត់ច្រឹកក្មេងគួរឲ្យស្រឡាញ់ហ្នឹងហើយដែរលើគេនិយាយថាក្មេងៗគួរឲ្យស្រឡាញ់អត់ចាច្រឹកក្មេងវាគួរឲ្យស្រឡាញ់ហើយសំខាន់តែកំណត់ចាកំណត់អ្នកខ្លះ
របៀបថាមនុស្សគាត់គាត់អាយុច្រើនណាស់ក៏ប៉ុន្តែគាត់ចូលចិត្តបែបការលេងសើចក៏ប៉ុន្តែបើសិនជាគាត់សម្រេចអីមួយឬក៏គាត់ធ្វើអីមួយគឺគាត់មានភាពច្បាស់លាស់របស់គាត់អាហ្នឹងវាអត់អត់មានអីទៅខុសផងចា៎អ្នកខ្លះដូចថាអាយុរៀងតិចចឹងទៅក៏ប៉ុន្តែការគិតរបស់គាត់ការពិចារណារបស់គាត់ដូចមនុស្សធំគាត់អត់ចូលចិត្តបែបលេងសើចអាហ្នឹងវាមានផ្សេងផ្សេងគ្នាចា៎វាមានអីគួរស្អប់ឯងកុំឲ្យតែម្អែងទៅបំពេញអារបៀបចរិតចូលចិត្តលេងសើចលេងឃើញស្រីស្រីស្លៀកខ្លីអីចឹងទៅតែបូនលើបូនក្រោមធ្វើបេះបួយគេអាហ្នឹងបានវាគួរឲ្យស្អប់តែបើគាត់ថាអូមនុស្សចិត្តស្និទ្ធឬក៏យើងស្គាល់អ្នកណាម្នាក់ហើយយើងចាប់ដើមចេះលេងសើចវាអត់មានអីផងយើងគ្រាន់តែលេងសើចបែបអញ្ចឹងក៏ប៉ុន្តែបើសិនជាយើងមានកោដដៃអីមួយយើងវាច្បាស់លាស់វាអត់មានអីជាបញ្ហាទេអានេះសម្រាប់ខ្ញុំណាអ្នកខ្លះក៏ច្រឹកក្មេងតែឲ្យដូចថាក្មេងតែច្រឹកមនុស្សចាស់ដល់ពេលអ្នកខ្លះមនុស្សចាស់តែច្រឹកកូនក្មេងចាតែតាមនឹងដែរហ្នឹងហើយនឹងវាតាមច្រឹកមនុស្សយើងច្រឹកបែបក្មេងគាត់នឹងចូលចិត្តលេងសើចលេះលោះចូលចិត្តអីបែបក្មេងក្មេងក៏ប៉ុន្តែរឿងមែនតើគឺយើងធ្វើមែនតើចាអញ្ចឹងវាអត់មានអីទេចាតែអានខ្មែរមកប្រើទៀតមកអូនអានសម្រាប់ខ្មែរអត់ពីបងម៉ោង1តែឆ្ងល់បាត់តែមនុស្សស្រីចាឆ្ងល់បាត់តែមនុស្សស្រីវិញចាជប់អូប្រព្រឹត្តកាលណាដោយសារស្រីចាហ្នឹងហើយចាំបាត់ពាកព្រេនារីបងខេមរៈសៃមុនខេមរៈសៃបើតែបើស្រីសៀកសក្រៃសៀកតែខ្លៃហើយបើប្រុសនឹងគាត់មិនព្រៀនក៏វាមិនកើតមានដែរតែបើប្រុសព្រៀនហើយអត់ស្រីសៀកខ្លៃក៏វាមិនកើតមានដែរនិយាយទៅច្បាស់ហេតុទូកចាហ្នឹងហើយចាហើយពីបងណារីមស្តាយថាលើគូអាយស្លាញ់តែចិចចិចចិចចាហ្នឹងចិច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 មនុស្សវាមានចំណងចំណងចិត្តផ្សេងគ្នាអញ្ចឹងទៅអ្នកខ្លះក៏ចូលចិត្តបែបមើងម៉ាត់ម៉ាត់ចាត់អីចឹងទៅអ្នកខ្លះចូលចិត្តបែបលេងសើចខ្លះខ្លះអ្នកខ្លះទៀតបែបខ្លះចិត្តបែបចាស់និយាយការងារជាមួយគាត់គឺគ្មានប្រយោជន៍ទេចាគាត់ចេញមកតែបែបលេងសើចអីចឹងអត់ទេអ្នកខ្លះមានមែនតើណាជួនកាលគាត់កើតរឿងហ្នឹងមែនតើយើងក៏ដឹងថាគាត់មែនតើព្រោះគាត់លេងក៏ប៉ុណ្្នឹងអាមែនក៏ប៉ុណ្្នឹងតែបើចង់និយាយជាមួយគាត់ជួនកាលនិយាយកន្លះម៉ោងរហូតសាច់កោតខើញវាបែបចឹងដែរណាចាពីបងណារីងអរគុណបាទចាហើយពីបងហេងសុជាសួស្តីក្មួយក្មួយចាអរគុណបងឥឡូវយើងសូមសម្រាប់បន្តិចសិនបងរមៃលូដោអូនចាអូខេព្រមទាំងអស់គ្នាសម្រាប់បងប្អូនអស់គ្នាអ្នកគាត់ចាំបានជាមួយសូដនតាលើសូទៀតហើយអត់ទេស្ដាញ់សូចាអរបងប្អូនអស់គ្នាសម្រាប់អ្នកគាត់ចាំបានសូដនតាគឺគាត់អាចកំមកបានទៅគឺបានដោះបានទៅមុខដូចខ្លួនឯងខ្ញុំនិយាយត្រាយដែរអញ្ចឹងពួកអីសូនេះវាផ្សំគ្នាពីធម្មជាតិអញ្ចឹងពេលដែលយើងដោះទៅធ្វើឲ្យសាច់មុខយើងភ្លឺអញ្ចឹងហើយអ្នកគាត់មានបញ្ហារោអីលើសាច់មុខរបស់យើងអីអាចដោះជាមួយសូដនតាបានជាពិសេសអរព្រមមកដល់គាត់មកដល់មក ABC គាត់ចេះសួរបោះគាត់រៀងរោអីអញ្ចឹងដោះសូដនតាបានដោះបានបងប្អូនអស់គ្នាពួកឯងសាតែផ្សំចេញពីធម្មជាតិសុទ្ធអញ្ចឹងពេលដែលយើងដោះទៅសើសាច់មុខយើងភ្លឺហើយវាជួយបំបត្តិមុននៅសាច់មុខរបស់យើងតែម្ដងអញ្ចឹងមួយក្នុងម្ដង5500ទិញ10ដុំ50000អមមានការដឹកជញ្ជូនដល់ផ្ទះហើយនឹងផ្សាយតាមឡានតាមខែទៀតអញ្ចឹងអាចទៅទៅតាមលេខបងមនិតបានចាហ្នឹងហើយប្រហែលតាកតងមកលេខមនិតអត់មាននិយាយថាមិនយល់ទេណាប្រយ័ត្នគ្នាហើយព្រោះប្អូននិយាយមករៀងច្រើនដែរចាអត់មានឆ្លើយថាអត់យល់ឬក៏មិនខ្មិចថាតែស្ដាប់មិនទាន់ច្បាស់អត់មានពាក្យនឹងជាមួយខ្ញុំទេណាបើត្រូវការតែមកទិញឥឡូវមកចាហ្នឹងហើយសេវាកម្មដឹកឲ្យដល់ផ្ទះឆ្លើយហ្មងឆ្លើយឲ្យលេខដាក់ប៉ុន្មានហ្មងអកិតេងកំរិយខ្ញុំទៀតនិយាយលេងទេប្រមាត់របស់យើងតាមពិតធាតប៉ាត់របស់ខ្ញុំនៅខាងក្រៅងាប់សួរមិនចង់និយាយផងនឹងមនុស្សអត់ស្អីចេះមាត់ចេះកោអីទៅហើយសភាពចា៎ហ្នឹងហើយអ្នកមិនដឹងថារកក៏ប៉ុន្តែគ្មានទេមយាតខ្ញុំតែចឹងទាំងដើមនិយាយលេងហ្នឹងហើយប្រមាត់ថៃកាកំងតេងតាក់តងមកកាលេខទូរស័ព្ទរបស់មនុស្សបែនណាសេវាកម្មទាំងជូនដល់ផ្ទះទាំងសប៊ូដូនតាប្រេងដូងឆាប្រេងដូងញ៉ាំនិងផលិតផល ABC ផ្សេងផ្សេងទៀតចា៎លេខទូរស័ព្ទរបស់មនុស្ស0922342094 ឬប្រិមត្តតេតងតេលេខសិនថាក៏បានដែរ0702030 0702030និងចារតេងបានគ្រប់សាខា20មេតាឡាអរគុណ